ស្វាគមន៍អ្នកគុណយមគ្រប់ក្រុមគ្រប់ប៉ាទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកានវីដេអូសម្រាយរឿងបលាំងត្រាអធិរាជភាគទី100ដែលជាភាគបន្តរបស់យើងនៅទីបំផុតយើងក៏បានចំណាយពេលមើលរឿងនេះអស់រហូតដល់100ភាគអញ្ចឹងក៏គួរឲ្យស្ងប់ស្ងាត់ផងដែរក៏ដូចជាអបអរសាទរទៅកាន់អ្នកគុណយមគ្រប់ក្រុមគ្រប់ប៉ាហើយជាពិសេសនោះសង្ឃឹមថាអ្នកខ្លះទាំងអស់គ្នាប្រកាន់ភ្ជាប់នៅអារម្មណ៍មួយហ្នឹងមិនថាបើទៅបីជាកិច្ចការរៀនសូត្រឬក៏ធ្វើការងារអ្វីនោះទេគឺត្រូវតែតស៊ូតាំងពីដើមរហូតដល់ទីបញ្ចប់ភាគនេះផងដែរអធិស្ឋានចំពោះសំឡេងចំពោះការយឺតយ៉ាវហើយក៏ដូចជាអ្វីៗគ្រប់បែបយ៉ាងក៏សារតែជាក់ស្ដែងថាមានបានធ្វើដំណើរមកដល់ស្រុកកំណើតទៅហើយហើយដើមឡើយក៏ចង់សម្រាប់មួយសប្ដាហ៍ដែរក៏ប៉ុន្តែមែនតើទៅដោយសារតែយើងនៅជាមួយគ្នាយូរណាស់មកហើយអាជីពជាកម្មករសម្រាយរឿងមួយនេះគឺក្រៅតែពីរកប្រាក់ចំណូលទៅជីវិតប្រចាំថ្ងៃរបស់ admin គឺបានផ្សារភ្ជាប់ជាមួយនឹងអ្នកក្លាហានទាំងអស់គ្នាបាទទៅហើយមិនថាបើទោះបីជាទៅទីណាដល់កន្លែងណាកន្លែងណីនោះទេឲ្យតែចិត្តដល់ថ្ងៃចុងសប្ដាហ៍មិនមែនតែឃើញថ្ងៃសម្រាប់នោះទេគឺជាថ្ងៃដែលសម្រាយរឿងហើយក៏កុំរំអីបើទោះបីជា admin នៅស្រុកមែនក៏ប៉ុន្តែមិនបានសម្រាយរឿងចេញពីត្រង់ជ្រូកទៀតនោះទេចុះមកដល់សាច់រឿងអន្តរអធិរាជភាគទី100របស់យើងចាប់ផ្ដើមឡើងដោយយីងអឺក៏ដូចជាក្រុមរបស់ហៅឈិនទីបំផុតពួកគេក៏ត្រឡប់មកដល់ក្រុងពិសិដ្ឋវិញហើយមើលទៅកាន់សឺមឈានគេគឺពិតជាអស់កម្លាំងមែនតើសູ້ទៅកាន់ថ្នាក់ដឹកនាំហើយអ្វីទៅតែមកដល់ភ្លាមក៏ប្រញាប់ទៅកាន់សំណាក់ដេញថ្លៃទៅហើយតែនៅទីនោះគឺមានវត្ថុទិព្វដ៏មានតម្លៃណាស់មែននេះហៅឈិនបានប្រាំថយដើរចូលទៅដល់គឺច្បាស់ជាដឹងហើយអាប៉ែនឹងក៏បានស្ងាត់តាំងពីខាងក្រៅរហូតដល់ខាងក្នុងហើយគេក៏គ្មានអារម្មណ៍អ្វីនឹងមើលនោះដែរបាត់ភ្នែកតែម្ដងយីងអឺគឺពិតជារំភើបដោយសារតែសំណាក់ដេញថ្លៃនេះវាគឺពិតជាធំភ្លាមនោះផងដែរពន្លឺភ្លើងក៏ស្រាប់តែចាំងជះនៅលើឆាកមួយសំឡេងភ្ញៀវកិត្តិយសក៏ចាប់ដាំហោគិញជ្រៀវនៅក្រុមពន្លឺភ្លើងដ៏ស្រស់ត្រកាលយើងក៏បានឃើញនៅនារីដ៏ស្រស់ស្អាតម្នាក់បានចេញមកស្វាគមន៍ទៅកាន់អ្នកគុណយងគ្រប់ក្នុងគ្រប់បាសិមជាដែលរៀងងងុយពេលនេះស្វាងចេះតែម្ដងភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះថាសំណាក់ដេញថ្លៃមាននៅមនុស្សស្រីស្រស់ស្អាតបែបនេះលិនស៊ិនក៏បានទៅអង្អែលក្បាលថាយើងមិនទាំងឡើយពេញចិត្តណាស់មែននេះសិមជាក៏ប្រញាប់ប្រកាយអត់ទេអត់ទេតែម្ដងពីព្រោះថាគឺមិនមែនជាប្រភេទដែលគេចូលចិត្តនោះឡើយតែអ្នកដឹកនាំម្ខាងទៀតគឺជាហានយូក៏បានសម្លឹងដាក់តែម្ដងសិមជាក៏បាននិយាយអំពីប្រភេទមនុស្សស្រីដែលគេចូលចិត្តនាងមើលទៅដូចជាក្មេងស្រីតូចដែលរៀងលេលើអញ្ចឹងកំពុងតែសមាសម័យភ្លាមនោះផងដែរភ្លើងក៏ស្រាប់តែបាត់ហើយបើកឡើងវិញយើងក៏បានឃើញនៅវត្តមានរបស់នារីម្នាក់ទៀតដើរចេញមកគ្រាន់តែបានឃើញស្នាមញញឹមនិងរូបរាងរបស់នាងភ្លាមស៊ឺម៉ាឈៀនពេលនេះបានបដូរនៅដៃរបស់គាត់ទៅជាសញ្ញាបេះដូងគិតក្នុងចិត្តថាគឺជាក្មេងតូចរបស់បងថែមទាំងសម័យទៅដល់ណានៃទៀតផងជាហើយធ្វើលៀនស៊ីនពេលនេះទ្រាំលែងបានហើយឯងបាយឲ្យផាំងព្រមទាំងសួរថានេះគឺជាប្រភេទឯងរំលឹកដល់មែននេះស៊ឺម៉ាឈៀនញីភ្នែករួចហើយឈឺប៉ុណ្ណឹងក៏នៅតែញញឹមសំឡឹងទៅកាន់ហ្វឹងអើដែលនៅលើឆាកនៅតែសួរថាតើគេមិនយល់ច្រឡំទេមែននេះនេះគឺជាមនុស្សស្រីក្នុងក្តីសម័យរបស់គេប្រញាប់ឲ្យហានយូក្តិចគេភ្លាមទៅថាគេស្បិនឬក៏មិនមែនហានយូអញ្ចឹងក៏ជូនតាមសំណុំពរគេស្រែកយ៉ាងខ្លាំងក៏ប៉ុន្តែដឹងថាវាគឺជាការពិតមិនតន់នឹងអីផងក៏និយាយទៅហើយក្មេងតូចគឺជារបស់បងរួចក៏ចង់ហក់ទៅសារភាពស្នេហ៍ភ្លាមតែម្ដងសំណាងឲ្យហានយូជាមួយនឹងលីនស៊ីនខាត់តន់ឡងហើយឈិនប្រាប់ថាកុំរំអីបន្តពីការដេញថ្លៃត្រូវបានបញ្ចប់ចាំគាត់ឲ្យលីនស៊ីននាំគេទៅជួបនេះចៃអើក្រហមនេះក៏បាននិយាយឲ្យក៏ដោយសារតែនេះគឺជាវត្ថុទិព្វដ៏ពិសេសអញ្ចឹងនាងក៏បានអញ្ជើញនៅនាងម្ចាស់ដែលមកពីសំណាក់ដេញថ្លៃសម្ព័ន្ធពិសេសនៅនាងហ្វាំងលីងអើនឹងមកពញ្ញុលនៅវិន័យមើលទៅកាន់សឺមឈៀនក៏ចង់លោតតែម្ដងសំណាងឲ្យពីអ្នកដែលនៅតែព្យាយាមទប់ហ្វាំងលីងអើក៏បានប្រាប់ថាការដេញថ្លៃនៅលើកនេះគឺមានតែមួយប៉ុណ្ណោះហើយវាក៏មិនបានតម្រូវឲ្យបងជាប្រាក់អ្វីនោះដែរឲ្យតែអ្នកណាអាចឲ្យវត្ថុទិព្វនោះទទួលស្គាល់ធ្វើជាម្ចាស់បានក៏នឹងអាចយកវាទៅបានហើយសឺមឈៀនស្ដាប់តែទំនងខ្លាំងណាស់ព្រោះថាពួកគេហាក់បីដូចជាចិត្តល្អឡងហៅឈិនក៏បាននិយាយថាការបើដូច្នេះគឺពិតជាមិនងាយស្រួលនោះទេដើម្បីឲ្យវត្ថុទិព្វមួយនោះទទួលស្គាល់ធ្វើជាម្ចាស់ហ្វាំងលីងអើក៏បានរៀបរាប់ថាវត្ថុនោះគឺជាដាវបុរាណមួយម្ចាស់ដំបងរបស់វាបានប្រើប្រាស់ដើម្បីបញ្ចាំងនៅពន្លឺក៏ដូចជាពំនាំនៅពន្លឺដ៏ចែងចាំងទូទាំងទ្វីបទាំងមូលម្ចាស់ទី2ក៏បានប្រើប្រាស់នៅដាវនេះសម្រាប់អតិថិទេប៣សាច់រហូតដល់៧នាក់ថែមទាំងបានធ្វើឲ្យអតិថិទេប៣សាច់មានរបួសទៀតផងដាវនេះក៏បានទាញមនុស្សជាច្រើនចេញពីទ្វីបមច្ឆរាជព្រមទាំងហត់ឈាមនៅពូជពង្គ៣សាច់វាគឺត្រូវបានកាត់ឡើងសម្រាប់ជើងខ្លាំងហើយក៏ជាដាវដែលត្រូវបានប្រើប្រាស់ដោយអតិថិទេបនៃពន្លឺយេវូសកាលពី200ឆ្នាំមុនវាគឺជាដាវបុរាណនៃប្រាសាទអ្នកចម្បាំងលើពីនេះវាក៏ជាដាវដែលគេជាកម្មសិទ្ធិរបស់ប្រមាញ់នៃពន្លឺកាលពីរាប់ពាន់ឆ្នាំមុនឈ្មោះរបស់វានោះគឺជាពន្លឺនៃអតិថិទេបម្នាក់ៗស្ដាប់លើដូច្នេះគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនសម័យតឡងហៅឈិនក៏ដឹងថាគឺជាដាវមួយហ្នឹងដាវអតិថិទេបនៃពន្លឺតើវាគឺជ
ាអំណោយដោយព្រះមហាទិទេបានបន្សល់ទុកឲ្យគាត់ត្រូវទេ។ Fangling Air ក៏បានប្រាប់បន្តថាដោយនេះបន្តពីម្ចាស់របស់វាស្លាប់ទៅវាក៏បានបិទត្រាឃុំខ្លួនឯងតាំងពីពេលនោះមកក៏គ្មាននរណាម្នាក់ដែលអាចដកវាបាននោះដែរហើយដូច្នេះបើសិនជាលោកនេះមាននរណាគេមានសមត្ថភាពក៏អាចយកវាទៅបានគ្រាន់តែលឿនចឹងម្នាក់ៗក៏ចាប់ផ្ដើមនាំគ្នាទៅហើយ Hanju ក៏បានប្រាប់ថាដើមមួយនេះគឺមាននៅជើងខ្លាំងជាច្រើនដែលចង់ដកវាក៏ប៉ុន្តែគ្មាននរណាម្នាក់បានសម្រេចនោះឡើយ។ Lensin ក៏បាននិយាយថាគ្រប់គ្នាក៏ប្រហែលជាមិនអាចក៏ប៉ុន្តែថ្នាក់ដឹកនាំរបស់ពួកយើងគឺច្បាស់ជាអាចធ្វើវាបានព្រោះថាគាត់គឺជាម្នាក់ដែលត្រូវបានជ្រើសរើសដោយប្រមាណនេះពន្លឺមើលទៅលើឆាកសម្ដីអ្នកប្រយុទ្ធកម្រិត8ក៏បានមកចូលរួមដែរគ្រាន់តែគេចាប់ដកដាវចំហាយនឹងក៏បានធ្វើឲ្យគ្រប់គ្នាខ្ទាតចេញទៅសម្ដីចៃទាំងពីរក៏ត្រូវបានខ្ទាតព្រមគ្នាហើយឈិនក៏បានប្រើប្រាស់នៅវេទមន្តរបស់គាត់ដើម្បីជួយក្លេទៅមកខាងទៀតយើងក៏បានឃើញនៅអ្នកក្លាហានកាពីស្រីស្អាតហានយូគាត់បានមកជួយទៅដល់ចៃសក់ក្រហមមួយនេះរីឯស៊ឺម៉ាឈៀនមកជួយទៅដល់ក្មេងតូចរបស់គាត់ចាំមកដល់ខាងក្រោមដោយគ្នាកាយវិការដោយគ្នាស៊ឺម៉ាឈៀនសម្លឹងឃើញហានយូទីញឹងមកអោបហើយដូច្នេះមិនទុកយូនៅឡើយក៏ចាប់ផ្ដើមទីងហ្វាំងលីងអើដោយគ្នាក៏ប៉ុន្តែជាលទ្ធផលក៏ស្រាប់តែផាច់ជាហេតុធ្វើឲ្យពីអ្នកនោះអស់សំណោចមែនទេចៃអើក្រហមនឹងបាននិយាយទៅកាន់ហានយូថាលើកនេះថ្នាក់ដឹកនាំរបស់លោកក៏មកដែរក្លេទៅកាន់ឡងហៅឈិនវិញក៏ប្រាប់ថាទុកឲ្យគាត់សាក់លបងវិញម្ដងគ្រាន់តែលោតចុះមកដល់លើឆាកនេះចំហាយនេះពន្លឺដ៏ខ្លាំងបានធ្វើឲ្យហ្វាំងលីងអើភ្ញាក់ផ្អើលទៅហើយដែលទីទេបនៃពន្លឺក៏បញ្ចេញនៅប្រតិកម្មជាហេតុធ្វើគ្រប់គ្នាគឺពិតជាឆ្ងល់មែនទេព្រោះថាគេមើលទៅគឺពិតជានៅក្មេងតែកម្រិតប៉ុន្មានហើយឈិនរបស់យើងដែរចូលទៅហើយក៏បានចាប់កាន់នៅដៅនោះជាហេតុធ្វើឲ្យធម្មពលនៃពន្លឺដ៏ខ្លាំងខ្លាក៏បានចាំងជះគាត់ក៏បាននិយាយពាក្យថាអរគុណប្រមាណនៃពន្លឺបានបង្ហាញខ្លួនប្រាប់ទៅកាន់ឡងហៅឈិនថាដៅមួយនេះគឺនៅសល់ត្រាមួយទៀតពេលវេលាមកដល់វាក៏នឹងបាក់ដោយខ្លួនឯងដល់ពេលនោះហៅឈិនគឺច្បាស់ជាបានឃើញនៅធម្មពលដៅពិតប្រាកដហើយប្រាប់ទៅកាន់ឡងហៅឈិនថាពន្លឺក៏នឹងនាំផ្លូវរបស់លោកក៏ប៉ុន្តែភាពពិតនៃអតិទេពនៃពន្លឺក៏នឹងរះឡើងតែក្នុងអ័ព្ទនៃភាពងងឹតតែប៉ុណ្ណោះហៅឈិនក៏ចាប់ដាំគិតហើយថាទៅកាន់ជំរឿននៃភាពងងឹតទៅវាគឺជាអនាគតរបស់ខ្ញុំមែនទេប្រមាណនៃពន្លឺក៏បានប្រាប់បន្ថែមទៀតថាក្រៅពីនោះនៅក្នុងរាងកាយរបស់ឡងហៅឈិនគឺមានអតិទេពមួយអង្គទៀតដែលមាននៅឋានៈខ្ពស់បច្ចុប្បន្នគឺនៅជាប់ត្រានៅឡើយស្របគ្នាបើយើងក៏លើកទៅខាងក្រៅម្នាក់ៗបានឃើញនៅចំហាយទេពធីតានៃពន្លឺចំហាយមួយនោះក៏បានចូលទៅក្នុងដាវនៃពន្លឺនេះវិញជាហេតុធ្វើឲ្យគ្រប់គ្នាគឺពិតជាភ្ញាក់ផ្អើលជាខ្លាំងជាពិសេសនោះនៅទីបំផុតដាវនេះក៏បានទទួលស្គាល់ម្ចាស់ហើយចៃអើក្រហមក៏បាននិយាយថាសៀនជូដាវរបស់លោកនៅទីបំផុតអាចឃើញនៅពន្លឺម្ដងទៀតហើយហើយឈិនបានប្រាប់ប្រាស់ដាវមួយនេះដើម្បីកំចាត់នៅវិស័យសាក់លបងនៅក្នុងប្រាសាទអ៊ីធានលសម្លេងមួយក៏បានអបអរសាទរស៊ឺម៉ាឈៀនបានសរសើរហើយថាគឺពិតជាអស្ចារ្យខ្លាំងណាស់ពួកគេបានជាប់នៅទីនេះយូរមកហើយក៏ប៉ុន្តែហើយឈិនប្រាប់ប្រាស់តែមួយដាវក៏អាចចាត់ការពួកគេបានហើយឈិនរបស់យើងក៏បានគិតបើទោះបីជាដាវមួយនេះប្រទានដោយប្រមាណនៃពន្លឺក៏ដោយតែវាគឺជាដាវបុរាណនៃប្រាសាទអ្នកចម្បាំងបើសិនជាមានឱកាសគាត់ចង់ទៅប្រាសាទអ្នកចម្បាំងដើម្បីសុំពរជ័យមុនពេលដែលយកវាទៅកាន់សមរភូមិហើយឈិនបន្តទៅទុកដាវវិញហើយក៏បានប្រាប់ថាពួកគេគឺត្រូវទៅចូលទៅកាន់វាបន្ទាប់ហើយនៅពេលដែលប្រមូលបាននៅពិន្ទុចំនួន 6,000 ក៏នឹងត្រឡប់ទៅកាន់ប្រាសាទប្រមាញ់វិសាចដើម្បីដំឡើងទៅកាន់កម្រិតមេតបហើយភារកិច្ចបន្ទាប់នេះផងដែរក៏ជាកម្រិតចុងក្រោយនៃជាន់ទី1នៅក្នុងប្រាសាទនេះបន្ទាប់ពីឆ្លងផុតពួកយើងក៏នឹងឈានទៅដល់ជាន់ទី2ខណៈពេលដែលហើយឈិនរបស់យើងដើរចូលទៅទ្វារមួយនេះក៏ស្រាប់តែបិទដោយស្វ័យប្រវត្តិតែម្ដងជាហេតុធ្វើឲ្យគ្រប់គ្នាចាប់ផ្ដើមបារម្ភឆៃអើព្យាយាមពុះបំបីតែសាវសាវក៏បានប្រាប់ហើយថាគ្មានប្រយោជន៍នោះទេព្រោះថាការសាក់លបងលើដំបងគ្មានតែលោកម្ចាស់នោះទេទើបអាចធ្វើបានហើយឈិនចូលទៅដល់ខាងក្នុងសំឡេងមួយក៏បានស្វាគមន៍អ្នកកំឡោះមកកាន់ការសាក់លបងជ្រើសរើសនៅថ្នាក់ដឹកនាំជាន់ទី1ភ្លើងទៀននៅទីនេះក៏ចាប់ផ្ដើមមាននៅពន្លឺហើយឆានរបស់យើងគឺពិតជាងឿងឆ្ងល់ខ្លាំងមែនទេថាតើគេនៅកន្លែងណាទៅជាទូទៅគឺតែងតែបង្ហាញខ្លួនហើយសម្រុកចូលមកវាយតែម្ដងហើយឆានក៏ចាប់ផ្ដើមកើតហើយថាវាអាចជាប់តាក់ទងជាមួយនឹងចម្លាក់ថ្មនោះដែរទេនៅខាងក្រៅសៀវសៀវបានបញ្យល់ទៅកាន់ពួកគេថានៅក្នុងអាយុមាសគឺមាននៅសច្ចាំងជាងខ្លាំងចំនួន12នាក់ពួកគេគឺមិនខ្វល់អំពីបញ្ហានៃពិភពលោកនោះឡើយក៏ប៉ុន្តែក៏គ្មាននរណាម្នាក់ដែលហ៊ានល្មើសជាមួយនឹងពួកគេដែរពីព្រោះថានៅពេលដែលពួកគេទាំង12បង្ហាញខ្លួនគឺច្បាស់ជាបំផ្លាញនៃជីវិតទាំងអស់ទូទាំងទ្វីបហើយដូច្នេះហើយសម្បិទ្ធឈ្មោះរបស់ពួកគេនឹងក៏មិនសូវមានអ្នកណាគេហ៊ានរំលឹកតាំងពីពេលនោះដែរក៏មានតែលោកម្ចាស់យូឡៃខឺសឹកនោះទេដែលអាចធ្វើឲ្យពួកគេចុះចាញ់បាននៅទីបំផុតក៏គ្មានដាននៃសច្ចាំងទាំង12នេះតទៅទៀតចាប់តាំងពីពេលនោះមកលោកម្ចាស់យូឡៃខឺសឹកក៏មាននៅអង្គរៈមិនចេះស្លាប់ចំនួន12រូបគាត់បាននាំយកនៅអង្គរៈទាំង12នេះប្រកាសសង្គ្រាមជាមួយនឹងបល្ល័ង្កត្រាអធិរាជក៏លើមកកាន់ហៅឈើរបស់យើងស្រុកគ្នានោះក៏ស្រាប់តែចំហាយភ្លើងដ៏សន្ធោសន្ធៅចាប់ដាំឆេះជុំវិញខ្លួនរបស់គាត់សែសែក៏បានប្រាប់ហើយអ្វីដែលលោកម្ចាស់ឡងហៅឈិនជួបនៅពេលនេះគឺគ្រាន់
តែជាអង្គរៈលេខរៀងទី11និងទី12តែប៉ុណ្ណោះពួកគេទាំងពីរគឺជាសភាវៈដ៏គួរឲ្យភ័យខ្លាចព្រមទាំងមានរហស្សនាមថាអ្នកត្រួសត្រាយរបស់ស្ដេចគ្រប់គ្នាលើដូច្នេះម្នាក់ៗគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនថាគឺជាមនុស្សតែមួយដែលបានបំផ្លាញនៅទ្វីបទាំងមូលកាលពីរាប់ពាន់ឆ្នាំមុនមែនទេសិមជាសូមបញ្ជាក់ថាមិនពិតទេមែនអត់សេលសែលក៏នៅតែប្រាប់ថាអង្គរៈទី12គឺជាជាងខ្លាំងគុណដាក្នុងចំណោមអង្គរៈទាំងអស់ក៏ដូចជាអាចគ្រប់គ្រងនៅធាតភ្លើងតាំងពីក្មេងគឺពិតជាមិនងាយស្រួលដើម្បីຈັດការនោះទេក្លែងមកកានហៅឆេះរបស់យើងនៅខាងក្នុងឃើញថាកម្ពុជាក៏បានភ្ជុំជាប់កោបាត់ទៅហើយគាត់ក៏ដឹងថាចំហាយគ្រប់គ្រងមួយនេះវាគឺពិតជាខ្លាំងណាស់អង្គរៈទី12សួរថាតើឯងគឺជាដណាទៅហើយអ្វីបានជាមាននៅបន្តបន្តវារបស់លោកម្ចាស់អង្គរៈទី1ក៏បានបង្ហាញខ្លួននិយាយថាដោយសារតែគេមាននៅបន្តនេះហើយគឺច្បាស់ណាស់គេគឺជាអ្នកដែលត្រូវបានលោកម្ចាស់ជ្រើសរើសសែលសែលក៏បានប្រាប់បន្ថែមថារីឯអង្គរៈទី11គឺមាននៅសមត្ថភាពខ្លាំងនៅក្នុងការគ្រប់គ្រងទឹកកកក៏ដូចជាកុំឲ្យពួកគេចាញ់បោកជាទូទៅគាត់ក៏ត្រូវបានគេស្គាល់ថាគឺជាអ្នកចេះឆ្លាក់នៅផ្កាតែឲ្យតែគាត់ចង់សម្បីទៅទឹកក៏អាចប្រែក្លាយទៅជាអាវុធរបស់គាត់ដែរក៏លេតិកានអង្គរៈទី11បានដកដាវចេញព្រមទាំងនិយាយថាគេគឺមិនស័ក្តិសមធ្វើជាម្ចាស់របស់ពួកយើងនោះទេឃើញគាត់ដាវចេញដូច្នេះហើយឆិនក៏បាននិយាយឲ្យសុំទោសរៀងច្បងដែលរំខានក៏ប៉ុន្តែជើងខ្លាំងម្នាក់នឹងគ្រាន់តែកំរាក់បន្តិចចំហើយភ្លើងដ៏សន្ធោសន្ធៅក៏ឆាប់ឆេះមកអង្គរៈទី11បានប្រាប់ប្រាស់នៅថាមពលទឹកកករបស់គាត់ទៅជួយព្រមទាំងនិយាយថាអត់ពីឯងកំដរគេលេងសិនតែរាប់ពាន់ឆ្នាំហើយយ៉ាងហោចណាស់ក៏ត្រូវកំដៅសេចដំខ្លះដែរអង្គរៈទី12ក៏បានយល់ព្រមថាអញ្ចឹងពួកយើងលេងតែឲ្យតែហើយឆិនអាចទប់ទល់ជាមួយនឹងគាត់បានមួយស្នៀតនោះគាត់នឹងព្រមចុះចាស់ឡងហើយឆិនរបស់យើងក៏បានប្រាប់ឲ្យរៀមច្បងសុំណែនាំស្របពេលដែលសម្រុកចូលទៅក៏ស្រាប់តែភ្ញាក់ផ្អើលមែនទែនព្រោះថាស្នៀតរបស់គាត់ក៏ហាក់បីដូចជាគ្មានប្រសិទ្ធភាពជាមួយនឹងរៀមច្បងម្នាក់នឹងនោះទេភ្លាមភ្លាមលបឿនលឿនរបស់គេក៏ចាប់ដាំវាបកត្រឡប់មកវិញហើយឆិនក៏ដឹងថាគឺពិតជាលឿនខ្លាំងណាស់រមៀតបតិនពេញនឹងអង្គរៈទី12ក៏ហាក់បីដូចជាអស់នូវភាពអត់ធ្មត់សួរទៅកាន់ឡងហើយឆិនថាមានស្នៀតអ្វីខ្លះបញ្ចេញវាអស់មកកាប់ចុះកាប់ឡើងព្រមទាំងនិយាយទៀតថាលបឿនធម្មពលគ្រប់យ៉ាងសុទ្ធតែទុនខ្សោយហើយឆិនលឿនចឹងហើយក៏បានសម្រុកចូលសារជាថ្មីកាប់ចុះកាប់ឡើងអង្គរៈទី12កាប់ត្រឡប់មកវិញព្រមទាំងប្រាប់ថាធម្មពលបែបនេះបែរជាយល់សប់ចង់ធ្វើជាម្ចាស់របស់យើងផងធ្វើការវាប្រហារទៅហើយឆិនយកដៃរងទៅហើយក៏នៅតែខ្ទាតអង្គរៈទី11និយាយថាតាមគាត់យល់ឃើញគេគឺពិតជាក្រពុជល្អមើលមកកាន់ហើយឆិនរបស់យើងបើទោះបីជាយ៉ាងណាក៏ដោយគាត់ក៏នៅតែបន្តសម្រុកចូលវាយចុះវាយឡើងក៏នៅតែត្រូវខ្ទាតអញ្ចឹងចាប់ដើមប្រើនៅស្នៀតកំពូលរបស់គាត់មួយធ្វើការវាប្រហារចុះទៅតែស្នៀតមួយនេះគឺមិនអាចធ្វើអ្វីទៅកាន់អង្គរៈទី12បាននោះទេអញ្ចឹងក៏បានបន្តសម្រុកហោះឡើងទៅខាងលើប្រប្រាស់នៅរន្ទះដាវភ្ជួរពីខៀតរបស់គាត់សារជាថ្មីតែអង្គរៈទី12នឹងក៏មិនខ្ចីដកថយដដែលក៏ដូចជាប្រាប់ឲ្យហើយឆិនមានប្រមាណបញ្ចេញឲ្យអស់មកដោយសារតែបែបនេះកៅភ្នែកដ៏ក្រហមឆ្អិនឆ្អៅក៏ស្រាប់តែបើកឡើងហើយឆិនរបស់យើងហោះឡើងទៅខាងលើចាប់ដាំប្រប្រាស់នៅស្នៀតដាវដែលនោះក៏ជារន្ទះដាវអសុរៈអង្គរៈទី11បានសរសើរថាមិនអស់នោះទេតែអង្គរៈទី12ចាប់ដាវជាប់សួរថាតើនេះគឺជារន្ទះដាវអសុរៈមែននេះមិនបានជាវាខ្សោយអញ្ចឹងហើយឆិនរបស់យើងក៏ស្រាប់តែចាប់ដាំភ្ញាក់ផ្អើលទៀតហើយអង្គរៈម្នាក់នោះក៏បានប្រាប់ថាមួយបានច្បាស់នេះគឺជារន្ទះដាវអសុរៈពិតប្រាកដធ្វើការវាប្រហារទៅហើយឆិនរបស់យើងខ្ទាតចេញទៅព្រមទាំងរបូតដាវចេញពីដៃការសាកល្បងលើកនេះគឺត្រូវបានបរាជ័យហើយឆិនចេញមកក្រៅគ្រប់គ្នាគឺពិតជាបារម្ភខ្លាំងមែនទែនរីឯហើយឆិនគាត់ក៏គិតផងដែរថានេះគឺជាអារម្មណ៍នៃការស្លាប់មែននេះឃើញឆាអែលខ្វាយខ្វល់បែបនេះក៏ប្រាប់ថាកុំរំអីគាត់មិនអីនោះទេព្រមទាំងចូលទៅសាកល្បងម្ដងទៀតសែលសែលក៏ព្យាយាមខាត់ដែរថាលោកម្ចាស់កុំប្រញាប់ពេកអីសម្រាប់ពី3ថ្ងៃសិនតើទទួលរងនៅការបំផ្លាញរាងកាយបែបនេះគឺមិនមែនមនុស្សធម្មតាអាចទ្រាំបាននោះទេតែហើយឆិនក៏នៅតែដើរចូលជាហេតុធ្វើឲ្យសែលសែលក៏អស់សង្ឃឹមបដៅមិនស្ដាប់តែម្ដងហើយឆិនរបស់យើងបន្តពីដើរចូលទៅហើយក៏បានសុំឲ្យរៀមច្បងជួយណែនាំផងអង្គរៈទី11បានសោយហើយថាល្អិនម្នាក់នេះគឺពិតជាគួរចាប់រងអង្គរៈទី12ក៏បានសម្រុកចូលទៅបន្តហើយឆិនទប់ចុះទប់ឡើងក៏គិតក្នុងចិត្តថាតើគេគឺពិតជាចង់សម្លាប់គាត់មែនអត់អង្គរៈទី11ក៏បានប្រាប់ថាបើជាហ៊ានបង្អួតនៅរន្ទះដាវអាសូរ៉ានៅចំពោះមុខអ្នកដែលបានបង្កើតវាឡើងផងច្បាស់ណាស់គេគឺពិតជាចង់សម្លាប់ឯងចឹងហើយហើយឆិនបន្តពីដឹងថារន្ទះដាវអាសូរ៉ាគាត់គឺជាអ្នកបង្កើតហើយគឺពិតជាភ្ញាក់ផ្អើលតែភ្លាមនោះក៏ត្រូវបានខ្ទាតចេញត្រឡប់មកវិញហើយនៅតែប្រាប់ទៅកាន់ក្រុមការងារថាគាត់មិនអីដើរចូលទៅបន្តនិយាយថារៀមច្បងជួយណែនាំផងមួយដាវក៏ស្រាប់តែខ្ទាតមកទៀតហើយលៀនស៊ិនគឺពិតជាបារម្ភប៉ុន្តែឆៃអែលលើកនេះក៏បានខាត់ប្រាប់ថាមិនធូរអារម្មណ៍គឺត្រូវតែជឿជាក់លើគាត់ហើយឆិនចូលទៅម្ដងទៀតប្រយុទ្ធម្ដងទៀតចេញមកម្ដងទៀតតែលើកនេះក៏គ្មាននរណាម្នាក់ខាត់ទៀតនោះដែរហើយឆិនចូលត្រឡប់មកវិញក៏ដឹងថាគឺពិតជាខ្លាំងហើយអ្វីបានជារន្ទះដាវអសុរ៉ារបស់គាត់មាននៅចំហាយពីខិតខ្លាំងម្ល៉េះកំពុងតែកើតចំហាយដាវដល់ខ្លាំងខ្លាក៏ចាប់ដើមធ្វើការវាប្រហារសាជាថ្មីហើយឆិនរបស់យើងចេញម្ដងទៀតហើយ
យតែលើកនេះ Hawchan ក៏បានយល់ថារន្ទះដាងអសូរានេះគឺមិនមែនបញ្ចេញនោះទេក៏ប៉ុន្តែគឺជាការប្រមូលផ្ដុំដោយការធ្វើបែបនេះទើបគាត់អាចគ្រប់គ្រងនឹងជំហាយពិឃាតបានតាមចិត្តហើយក៏ដូចជាអាចបញ្ចេញនូវស្នៀតវិប្រហារខ្លាំងជាងមុន7-8ដងក៏រួចហើយ Hawchan របស់យើងក៏ចាប់ផ្ដើមប្រើប្រាស់នៅរន្ទះដាងអសូរាដ៏ខ្លាំងធ្វើការវិប្រហារត្រឡប់ទៅវិញជាហេតុធ្វើអង្គរៈទី12ក៏ភ្ញាក់ផ្អើលថាល្អិតម្នាក់នេះគឺពិតជាមានទេពកោសល្យខ្ពស់មែន Hawchan ក៏ដឹងថាគាត់ជោគជ័យហើយក៏ប៉ុន្តែប្រគួតគ្នាជាមួយនឹងអ្នកដែលបង្កើតនូវស្នៀតនេះផ្ទាល់គឺថាធម្មពលវិញ្ញាណរបស់គាត់អស់រលីងតែម្ដងភ្លែមនោះឃើញថាចំហាយនៃស្នៀតនេះក៏ស្រាប់តែត្រឡប់មកវិញហើយចាស់របស់យើងក៏បីដែរសំណាងហើយដែរអង្គរៈទី12នោះបានមកជួយរងហើយចាស់ក៏ភ្ញាក់ផ្អើលព្រោះថាស្នៀតរន្ទះដាងអសូរ៉ារបស់គាត់បែរជាមាននៅទម្រង់បែបនេះព្រមទាំងឆ្ងល់ហើយអ្វីបានជាគាត់ជួយរងអស់អញ្ចឹងអង្គរៈទី12ក៏បានរំលឹកថាអាចស្វែងយល់នូវស្នៀតដាងរន្ទះអសូរ៉ាលឿនដល់ម្លឹងក្រៅទៅពីលោកម្ចាស់យីឡៃខឺស៊ីហើយឯងក៏ជាមនុស្សដំបូងគឺពិតជាល្អខ្លាំងណាស់ឥឡូវនេះយើងទទួលស្គាល់ឯងរួចប្រើប្រាស់នូវចំហាយយុទ្ធសាស្ត្ររបស់គាត់បញ្ចូលទៅកាន់ឡុងហើយឈិនជាហេតុធ្វើឲ្យរបបកម្លាំងធាររបស់គាត់ក៏ស្រាប់តែជាវិញក្នុងពេលតែមរំពេញហើយឈិនក៏បានអរគុណទៅកាន់រីមច្បងរីឯអង្គរៈទី12ក៏ប្រាប់ហើយឈិនថាបន្តមកនេះឯងគឺត្រូវទៅរៀនជាមួយនឹងគេហើយគេនោះផងដែរក៏ជាអង្គរៈទី11ហើយឈិនរបស់យើងក៏បានសុំឲ្យរីមច្បងណែនាំគេក៏បានប្រាប់ថាល្អដែរតែឯងដឹងថារបស់នេះគឺជាអ្វីទេហើយឈិនក៏សួរត្រឡប់មកវិញតើវាមិនមែនជាចម្លាក់ផ្កាតកកទេមែនអត់អង្គរៈទី11ក៏ប្រាប់ហើយបើទោះបីជាវាតូចមែនក៏ប៉ុន្តែផ្ទុកនៅធម្មពលខ្លាំងណាស់លើពីនេះតកកក៏ជាទឹកអាចផ្ដល់កំណើតដល់សភាវៈគ្រប់បែបយ៉ាងវាក៏មានផ្ទុកនៅរាល់បាតុភូតទាំងអស់នៃមេឃដីក៏ដូចជាចំហាយដែលគេបានរៀនបន្ទាប់ពីដើរតាមលោកម្ចាស់យូឡៃខឺស៊ីសូទៅកាន់ឡុងហាវឈិនថាតើឯងអាចទប់ទល់ជាប់ដែរឬទេក្រណលឿនចាំងហាវឈិនរបស់យើងភ្ញាក់តែម្ដងស្របគ្នានោះផងដែរបើយើងក៏លេចទៅខាងក្រៅគ្រប់គ្នាចាប់ដាំរអ៊ូហើយព្រោះថាចូលយូណាស់ថ្នាក់ដឹកនាំនៅតែមិនទាន់ចេញមកទៀតសែលសែលទី12នេះគឺពិតជាឧស្សាហ៍មែនទែនរំពេចនោះទ្វារក៏បានបើកម្នាក់ៗចាប់ដាំរត់ទៅរកឡុងហាវឈិនហាវឈិនរបស់យើងដើរចេញមកដោយអង្អាចចំហាយនៃទឹកកកគឺពិតជាខ្លាំងខ្លាមែនទែនព្រមទាំងបញ្ចេញនៅផ្កាចម្លាក់ទឹកកកនេះទៀតផងគ្រប់គ្នាក៏បានសួរហើយថាតឡុងហាវឈិនបានជាប់ហើយមែនអត់ហាវឈិនរបស់យើងក៏បានញញឹមជាហេតុធ្វើឲ្យសាច់រឿងក៏ត្រូវបានស្លេះតែត្រឹមនេះឯងតែដើម្បីកុំឲ្យយប់យន្តសបិនយូរយើងមកមើលនៅ trailer វគ្គបន្ទាប់បន្តិចទៅយើងបានលឺនូវសម្លេងអបអរសាទរមួយមកកាន់ពួកគេដែលបានឆ្លងផុតនៅការសាក់លបងទាំងអស់នៃជាន់ទី1ការសាក់លបងជាន់ទី2ក៏ត្រូវបានបើកលឺចឹងភ្លាមសឹងមកឈានបានប្រាប់ថ្នាក់ដឹកនាំឲ្យថាកុំយាពេលទៀតអីហើយក៏ដូចជាអ្វីដែលអ្នកក្លាហានទាំងអស់គ្នាបានឃើញចូលមកដល់ក្នុងនេះម្នាក់ៗក៏ស្រាប់តែបែកផ្លូវរៀងខ្លួនឆែអើជាមួយនឹងហៅឈិនក៏បានជួបគ្នានៅទីនេះរីឯអ្នកដទៃទៀតក៏បានប្រឈមមុខជាមួយនឹងពពួកបិសាចជាច្រើនមិនថាបើទោះបីជាវងយានយានឬក៏សឹងមកឈាននោះទេម្នាក់ៗក៏សុទ្ធតែបានបញ្ចេញនូវសមត្ថភាពរៀងខ្លួនក្នុងពេលនោះផងដែរយើងក៏បានឃើញនៅអង្គរៈទី12បានសួរទៅកាន់ឡុងហៅឈិនថាលោកម្ចាស់តើមានបញ្ជាអ្វីដែរទេឡុងហៅឈិនរបស់យើងក៏បានប្រាប់ថាសម្អាតនៅទីអង្គរៈទី12ក៏ចាប់ដាំប្រាណរុនទៀតដោយអាសូរ៉ាលិនសិនចាប់ដាំឆ្ងល់ហើយថាតាឡុងហៅឈិនយកឈ្នះនៅអង្គរៈទាំងពីរដោយរបៀបណាទៅលេងមកកាន់អង្គរៈទី11វិញចាត់ការរួចហើយក៏បានសួរថាតើលោកម្ចាស់ពេញចិត្តដែរឬទេតែយើងក៏មិនទាន់ដឹងថាមានអ្វីកើតឡើងនៅក្នុងភាព101ឲ្យពិតប្រាកដផងសាច់រឿងក៏ស្រាប់តែស្លេះតែត្រឹមនេះឯងជាចុងក្រោយអរគុណទៅកាន់អ្នកគុណយមគ្រប់គ្រងគ្រប់បាក់ដែលតែងតែគាំទ្រអធិស្ស្រ័យសម្រាប់កំហុសខុសឆ្គងព្រមទាំងភាពយឺតយ៉ាវអេដមីននឹងវើត្រឡប់មកជួបសារជាថ្មីម្ដងទៀតនៅក្នុងវីដេអូសម្រាប់រឿងជាបន្តបន្ទាប់ខណៈពេលនេះផងដែរអេដមីនបាយបាយ